េតវិមានបានដឹងថារដ្ឋបាលប្រធានាធិបតីអាមេរិកលោកដូណាត្រាំនឹងដំឡើងពន្ធលើផលិតផលនាំចូលពីចិនឲ្យដល់325,000លានដុល្លារប៉ុន្តែភាគីអាមេរិកនៅតែអះអាងដដែលថាកិច្ចចរចាពាណិជ្ជកម្មរវាងប្រទេសទាំងពីរនឹងចាប់ផ្ដើមឡើងវិញនៅថ្ងៃសុក្រសប្ដាហ៍នេះនេះបើតាមការចេញផ្សាយដោយសារព្រមាន Fox News នៅព្រឹកថ្ងៃសុក្រទី10ខែឧសភាឆ្នាំ2019នៅក្នុងសេចក្តីថ្លែងការណ៍មួយដែលត្រូវបានផ្សព្វផ្សាយដោយអ្នកនាំពាក្យរងសេតវិមានលោក Zad Dire បានបន្ថែមទៀតថាតំណាងពាណិជ្ជកម្មអាមេរិកលោក Light Teaser និងរដ្ឋមន្ត្រីរដ្ឋនាគារជាតិលោក Manojin បានជួបពិភាក្សាការងារជាមួយលោកប្រធានាធិបតី Donald Trump ស្ដីពីកិច្ចចរចាពាណិជ្ជកម្មជាមួយចិនដែលនឹងត្រូវបន្តធ្វើឡើងនៅថ្ងៃសុក្រសប្តាហ៍នេះពេលវេលានៅអាមេរិកនៅឯការិយាល័យតំណាងពាណិជ្ជកម្មអាមេរិក USTO គូបញ្ជាក់ថាការសម្រេចចិត្តថានឹងដំឡើងពន្ធ325,000លានដុល្លារលើផលិតផលចិនកើតមានឡើងបន្ទាប់ពីកិច្ចចរចារវាងក្រមមន្ត្រីអាមេរិកនិងចិនបរាជ័យក្នុងការឈានដល់កិច្ចព្រមព្រៀងមួយកាលពីថ្ងៃប្រហ័សសប្តាហ៍នេះម្យ៉ាងវិញទៀតការដំឡើងពន្ធទាំងនេះក្នុងនោះរួមមានទាំងពន្ធ200,000លានដុល្លារលើការនាំចូលផលិតផលពីចិនដែលក្រុងនឹងដំឡើងពី10ទៅ 25% នៅម៉ោង 12:01 នាទីឈានចូលថ្ងៃសុក្រម៉ោងនៅអាមេរិក